សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបរមម្នាក់រៀនចប់បានសញ្ញាបត្រឡើងមកកំណត់បើជាមកប្រកបមុខរបរលក់លីហាលទៅវិញប្រទេសកម្ពុជាបាននឹងកំពុងខិតខំពុះពារដើម្បីបង្កើតប្រព័ន្ធអប់រំសិក្សាអធិការល្អបំផុតបើធៀបទៅនឹងប្រទេសនិងតំបន់រដ្ឋបាលពិសេសផ្សេងៗទៀតនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកក្នុងនោះដែរនិស្សិតកម្ពុជារបស់យើងក្នុងមួយឆ្នាំមួយឆ្នាំដែលបានបញ្ចប់ថ្នាក់បរិញ្ញាបត្របានចេញទៅបម្រើការងារនៅតាមស្ថាប័ននិងក្រុមហ៊ុននានាជាច្រើនដែលបានមកវិនិយោគនៅកម្ពុជាយ៉ាងណាមិញស្រាប់តែការពីរសៀលថ្ងៃមិញនេះទី17ខែវិច្ឆិកាឆ្នាំ2019មានម្ចាស់គណនី Facebook មួយឈ្មោះអធិរាជ Facebook យូចន្ទូបានបង្ហោះវីដេអូមួយដោយបង្ហាញពីសញ្ញាបត្រជាច្រើនមុខដែលខ្លួនបានបញ្ចប់ថ្នាក់បរិញ្ញាបត្រប៉ុន្តែចុងក្រោយរូបលោកបែរជាមកប្រកបរបរលក់លីហាលទៅវិញចានេះគឺជាអត្ថបទព័ត៌មានមួយដែលតាក់ទងទៅនឹងបរិមម្នាក់បានរៀនចប់បានសញ្ញាបត្រឡើងមកកំណត់បែរជាមកប្រកបមុខរបរលក់លីហាលទៅវិញចា៎នាងខ្ញុំក៏សូមបញ្ចប់នូវព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នូវព័ត៌មាននិងវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like and Share Channel របស់នាងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា